ពេលដែលក្មេងស្រីម្នាក់អាយុ13ឆ្នាំរត់ត្រហេបត្រហោមកដល់ប៉ូលីសហើយគេបានប្រាប់ប៉ូលីសថាគេត្រូវបានខ្មោចលងអស់ជាច្រើនសប្តាហ៍មិនមានអ្នកគេម្នាក់ជាលើសម្ដីក្មេងស្រីនោះឡើយប៉ុន្តែនៅពេលដែលក្មេងស្រីនោះបន្តពីមូលហេតុនៃការស្លាប់របស់ខ្មោចស្រីម្នាក់នោះប៉ូលីសមួយស្ថានីយ៍នាំគ្នាកាំងសាច់លែងចេញតែម្ដងសួស្តីប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ Channel សែមរតនា Official ថ្ងៃនេះយើងនឹងជជែកគ្នាពីក្តីឃាតកម្មមួយដែលត្រូវបានចាត់ទុកថាជាក្តីឃាតកម្មអាក្រក់ហើយនឹងប្រៃផ្សៃបំផុត Top 10 នៅហុងកុងFan Man E គឺជានារីដែលមានជីវិតដ៏លំបាកលំបិននាងត្រូវបានក្រុមគ្រួសារបោកបង់ចោលតាំងពីនៅក្មេងបន្ទាប់មកនាងក៏ត្រូវបានមជ្ឈមណ្ឌលសម្រាប់កុមារីទាំងអស់យកទៅចិញ្ចឹមរហូតដល់អាយុ16ឆ្នាំជីវិតរបស់នាងក៏ធ្លាក់ខ្លួនទៅជាមនុស្សស្រីដែលញៀនថ្នាំខ្លាំងបំផុតហើយក៏រកស៊ីរបរលក់ខ្លួនដើម្បីចិញ្ចឹមជីវិតនៅក្នុងអាយុ23ឆ្នាំ Fun Man E ធ្វើការនៅក្នុងក្លឹបរាត្រីមួយជាស្រីលក់ខ្លួនដើមឆ្នាំ1997នាងបានជួបជាមួយនឹងបុរសម្នាក់ឈ្មោះថាច័ន្ទម៉ាន់លុកអាយុ34ឆ្នាំគឺជាអ្នកលក់គ្រឿងញៀនដោយសារតែនាងគឺជាអ្នកញៀនថ្នាំម៉ាន់លុកគឺជាអ្នកលក់ថ្នាំអញ្ចឹងវាធ្វើឲ្យទំនាក់ទំនងរបស់ពួកគេជិតស្និទ្ធល្អក្លឿនខុសពីភ្ញៀវហើយនឹងអ្នកផ្ដល់សេវាកម្មផ្លូវភេទធម្មតានាងបានផ្លាស់ប្ដូរមកទិញថ្នាំញៀនពីម៉ាន់លុកជារឿយរឿយរហូតដល់ចុងឆ្នាំ1997 Fan Man E មិនមានលុយក្នុងការទិញថ្នាំញៀនមកជួបបន្តទៀតឡើយការដែលញៀនខ្លាំងពេកទ្រាំមិនបានក៏រុញឲ្យ Fan Man E ធ្វើរឿងមួយដែលនាងមិនដែលព្រមទុកគឺនៅយប់ដែលម៉ាន់លុកមកទទួលសេវាកម្មផ្លូវភេទពីនាងនាងក៏បានលួចកាបូបលុយរបស់ម៉ាន់លុករត់ចេញទៅបាត់ទៅដោយនៅក្នុងកាបូបលុយនោះគឺមានទឹកប្រាក់ចំនួន 20,000 ដុល្លារហុងកុងនៅពេលដែលភ្ញាក់ឡើងម៉ាន់លុកគឺខឹងខ្លាំងមែនទែនគេបានខលឲ្យកូនចៅគេ2នាក់តាមរកម៉ាន់អ៊ីដោយនៅក្នុងនោះម្នាក់ឈ្មោះថាលៀងស៊ីនឈូអាយុ27ឆ្នាំហើយនឹងម្នាក់ទៀតឈ្មោះថាលឿនវ៉ៃលុនអាយុ21ឆ្នាំតែប៉ុណ្ណោះនៅពេលដែលចាប់ហ្វានម៉ាន់អ៊ីបានគឺគ្នាគេមាន3នាក់ហើយនឹងនារី13ឆ្នាំដែលជាសង្សាររបស់ម៉ាន់លុកពួកគេបានចាប់ម៉ៃអ៊ីទៅធ្វើទារុណកម្មនៅផ្ទះលេខ31ផ្លូវ Grandville តំបន់ស៊ីមឆាស៊ួយដោយពួកគេកម្រងឲ្យម៉ាន់អ៊ីលក់ខ្លួនដើម្បីរកលុយសងគេវិញប៉ុន្តែក៏បានបញ្ចប់ជាមួយនឹងការធ្វើទារុណកម្មអររយៈពេលជាង1ខែដោយទារុណកម្មនោះគឺរាប់បានថាជាទារុណកម្មដែលកាចសាហាវបំផុតទៅលើមនុស្សការបន្តទៀនការដុតផ្លាស្ទិកសម្រាប់នៅលើស្បែកចាប់រំលោភវាយដំនិងបំពង់ទីបហើយពេលខ្លះបានបង្ខំឲ្យនាងស៊ីលីមុកទៀតផងតាមការរាយរ៉ាប់របស់ក្មេងស្រីអាយុ13ឆ្នាំនៅថ្ងៃមួយគឺម៉ាន់លុកបានវាយដំទៅលើបរិវេណក្បាលរបស់ម៉ាន់អ៊ីនឹងច្រើនជាង50ដងហើយនាងក៏បានចូលរួមក្នុងការធ្វើទារុណកម្មនោះដែរនាងបានប្រាប់ថាការដែលនាងចូលរួមព្រោះនាងចង់ដឹងថាតើការធ្វើទារុណកម្មទៅលើមនុស្សវាមានអារម្មណ៍បែបណាថ្ងៃបញ្ចប់នៃជីវិតម៉ាន់អ៊ីក៏មកដល់នៅថ្ងៃនោះក្រោយពីធ្វើទារុណកម្មទៅលើម៉ាន់អ៊ីយ៉ាងដំណំពួកគេបានទាញម៉ាន់អ៊ីទៅចាក់សោនៅក្នុងបន្ទប់ទឹកការពីមិនឲ្យម៉ាន់អ៊ីរត់ហើយពួកគេក៏ចេញទៅក្រៅបាត់ទៅយប់ឡើងនៅពេលដែលត្រឡប់មកវិញអាហ្វុងក៏ដើរចូលទៅក្នុងបន្ទប់ទឹកស្រាប់តែឃើញម៉ាន់អ៊ីបានស្លាប់ទៅហើយនាងក៏បានហៅម៉ាន់លុកឲ្យមកមើលម៉ាន់លុកក៏បានឲ្យកូនចៅនឹងដោះម៉ាន់អ៊ីចេញពីខ្សែដែលចងផ្ដេកសាក់សំនាងចុះមកក្រោមទាញទៅបាសាំងទឹកក៏ប្រើប្រាស់រណាអាបំពង់ទីបយកមកអាសាក់សពរបស់នាងជាកង់ជាកង់បន្ទាប់មកគេក៏បានយកបំណៃទាំងអស់នោះយកទៅស្ងោរដើម្បីការពារមិនឲ្យសាក់សពនោះស្អុយរលួយដល់ពួកគេបានបែងចែកសាក់សពនោះដើម្បីការពារមិនឲ្យគេរកឃើញគឺម្រាមដៃម្រាមជើងនិងគ្រឿងក្នុងរបស់ម៉ាន់អ៊ីត្រូវបានច្រកទៅក្នុងថង់ផ្លាស្ទិកក្លាសេនៅក្នុងទូទឹកកកក្រៅពីនោះអវយវៈផ្សេងៗទៀតក្រោយពីស្ងោរហើយគឺពួកគេបានយកទៅបោះចោលជាមួយនឹងសម្រាមធម្មតារីឯលលីក្បាលរបស់ហ្វានម៉ាន់អ៊ីវាគឺជាចំណុចមួយដែលនាំឲ្យករណីនេះគេហៅថា The Hello Kitty Murder ពួកគេបានយកតុក្កតា Hello Kitty ដែលមានទំហំរាងធំដែរមានកន្ទុយដូចជាទេពមច្ឆាអញ្ចឹងពួកគេបានវះតុក្កតានឹងហើយក៏ដាក់លលីក្បាលរបស់ហ្វានម៉ាន់អ៊ីចូលទៅក្នុងតុក្កតានឹងរួចក៏ដេផ្ចិតមកវិញ2ឆ្នាំក្រោយការស្លាប់របស់ហ្វានម៉ាន់អ៊ី
ឺនៅខែ5ឆ្នាំ1999សង្សារវ័យក្មេងរបស់ម៉ាន់ឡុកបានរត់ត្រហេប្រហប់ទៅប៉ុប៉ូលីសដោយនាងបានទៅប្រាប់ប៉ូលីសថានាងត្រូវបានខ្មោចរបស់ហ្វាន់ម៉ាន់អ៊ីឡុងអស់ជាច្រើនសប្តាហ៍នាងទ្រាំលែងបានទៀតហើយទើបនាងរត់មកឲ្យប៉ូលីសជួយខ្មោចរបស់ហ្វាន់ម៉ាន់អ៊ីមកនៅក្នុងសភាពគួរឲ្យខ្លាចខ្លាំងណាស់ទាំងនៅក្នុងការយល់សប់ទាំងនៅក្នុងជីវិតពិតធ្វើឲ្យនាងពិបាកក្នុងការដំណើរជីវិតណាស់នៅពេលដែលនាងប្រាប់ប៉ូលីសថានាងត្រូវបានខ្មោចលងមិនមានប៉ូលីសណាម្នាក់ជឿនាងនោះឡើយគេគិតថាវាគឺជាការស្រមើស្រមៃរបស់ក្មេងស្រីវ័យជំទង់ម្នាក់ប៉ុន្តែនៅពេលដែលនាងប្រាប់ថាខ្មោចនោះគឺជានរណាគេហើយស្លាប់តាមវិធីណាប៉ូលីសមួយស្ថានីយ៍គឺកាំងគ្រប់គ្នានិយាយលេងចេញបន្ទាប់មកអាហ្វុងក៏នាំប៉ូលីសទៅកន្លែងកើតហេតុដោយនៅទីនោះគឺប៉ូលីសបានស្វែងរកឃើញនៅភស្តុតាងករណីកេតកម្មជាច្រើនតាក់ទងជាមួយនឹងបរិសុទ្ធ3នាក់ហើយនឹងតុក្កតា The Hello Kitty ដែលមានលលាក្បាលហ្វាន់ម៉ាន់អ៊ីនៅក្នុងនោះផងដែរដោះដូរជាមួយនឹងការរាយការណ៍ប្រាប់ទៅប៉ូលីសម្យ៉ាងគឺអាហ្វុងនៅពេលនោះគឺមានអាយុក្មេងទៀតអញ្ចឹងគឺធ្វើឲ្យនាងទទួលបាននៅសេរីភាពមិនត្រូវបានតុលាការកាត់ទោសនោះឡើយរីឯបរិសុទ្ធ3នាក់ទៀតត្រូវបានតុលាការត្រិះរិះពិចារណាទៅលើករណីនោះយ៉ាងលម្អិតដោយគេព្យាយាមវិភាគថាតើមិនអីស្លាប់ដោយសារតែត្រាក់អូវើដូសឬក៏ស្លាប់ដោយសារតែទរណកម្មរបស់បុរស3នាក់នោះព្រោះតែសាកសពរបស់មិនអីត្រូវបានគេកាត់ជាកំណាត់កំណាត់ទៅហើយដូច្នេះគេពិបាកក្នុងការស្វែងរកទិន្នន័យទាក់ទងជាមួយនឹងការស្លាប់ពិតប្រាកដរបស់មិនអីណាស់ហើយម្យ៉ាងបុរស3នាក់នោះមិនមានចេតនាក្នុងការសម្លាប់មិនអីនោះឡើយគឺពួកគេយកមិនអីមកធ្វើទីរនកម្មតែប៉ុណ្ណោះក្រោយពីមិនអីស្លាប់ទៅពួកគេព្យាយាមបិទបាំងនៅផតាងដូច្នេះតុលាការក៏សម្រេចគឺមិនលុកអាយុ34ឆ្នាំស៊ីនឈូអាយុ27ឆ្នាំវ៉ៃលុនអាយុ21ឆ្នាំត្រូវជាប់នៅក្នុងពន្ធនាគារម្នាក់20ឆ្នាំដោយមិនមានការលើកលែងណាមួយឡើយបាទហើយករណីឃាតកម្ម The Hello Kitty Murder ត្រូវបានបញ្ចប់ត្រឹមប៉ុណ្ណឹងឯងបើគង់តែមានការ report របាយការណ៍ពីសង្សារវ័យក្មេងរបស់គេម្លេះមិនមាននរណាគេម្នាក់ដឹងពីការស្លាប់របស់ហ្វាន់ម៉ាន់អ៊ីហើយក៏ករណី The Hello Kitty Murder មិនត្រូវបានស្គាល់ទូទាំងពិភពលោកនោះឡើយក្តីឃាតកម្មនេះគឺល្បីក្តុងក្តាំងខ្លាចជា top 10នៃក្តីឃាតកម្មដែលគួរឲ្យខ្លាចបំផុតនៅហុងកុងហើយបាន inspire ទៅដល់អ្នកដឹកនាំរឿងក្នុងការបង្កើតនៅ horror movie There is a secret in my soup ហើយនឹង The Human Pork Shop នៅក្នុងឆ្នាំបន្តមកទៀតផងសម្រាប់អ្នកទាំងអស់គ្នាវិញគិតយ៉ាងណាដែរចំពោះក្តីឧក្រិដ្ឋកម្ម The Hello Kitty Murder នេះចូលរួមមតិរបស់អ្នកនៅក្នុង comment ខាងក្រោមបន្តិចមកហើយបើចូលចិត្តករណីបំបែកក្តីឃាតកម្មបែបនេះចូលចុច like វីដេអូមួយនេះចុច subscribe និងបើក notification ផងជួបគ្នានៅវីដេអូ clip ក្រោយៗទៀត